ែនតែនដំណើរជីវិតមិនស្រួលត្រង់ផ្លឹងរហូតនោះទេជីវិតទាមទារឲ្យយើងចេះគោះវាចេះកែច្នៃតម្រង់ផ្លូវខ្លួនឯងដើម្បីឲ្យប្រសើរប្រសិនបើយើងជួបប្រទះការលំបាកម្ដងម្កាលសូមកុំបោះបង់ចោលអីយ៉ាងហោចណាស់ក៏យើងនៅអាចនឹងមានបានដែរដំរីចង់ព្រេងដំរីបងក្មេងចង់ស៊ីស្មៅអូបជ័យដំរីចង់ព្រេងដំរីបងក្មេងចង់ស៊ីស្មៅអូបជ័យដំរីមិនចង់ទៅណាណាអូនអើយមិនចង់ទៅណាណាអូនអើយមិនចង់ទៅណាទេមិនអោយទីទេទុកស្មៅទំនេអោយនៅតែគេទេមិនអោយទីទេទុកស្មៅទំនេអោយនៅតែគេចុះព្រេងចុះណាដំរីកុំស៊ីតែម្ដងតែម្ដងទេស្អីអូនជួយដំរីផងឲ្យស៊ី